បងទីតាំងថ្មីបាទថ្ងៃ22ព្រលឹមឡើងបាទជុំគ្នាមកធ្វើកន្លែងធ្វើហើយយកឈើមកធ្វើកន្លែងបងកន្លែងឲ្យហើយវ៉ាវបាទទីតាំងបងដល់ហើយថ្ងៃ22ព្រលឹមឡើងបាទទ្វារទឹកទឹកហូរមកត្រីចុះមកដល់ទៅទ្វារទឹកនេះវាល្អហើយបាទស្អាតអស់ហើយមកស្អាតធ្វើកន្លែងស្អាតគ្រប់កន្លែងអស់ហើយធ្វើត្រៀមទុកឲ្យហើយបាទ22បាទខែកដាលយើងនឹងខែកដាលបាទបងបងក៏ដាក់ប្រុស100ប្រុសអីនេះវាលហើយព្រៃនេះកាយជ្រៅហ៎កាយធំមែនទែនរាប់បឹងធ្លាក់ដល់ណាដល់ណីវាទឹកស្រកមកវិញមកហើយចេញទៅទន្លេវិញមកតាមនឹងឯទៅថ្ងៃ22បាទខែកដាលស្អាតសម្អាតកន្លែងស្អាតហើយលើស្អាតអត់ម្យ៉ាងទេឃើញបងដល់ម្យ៉ាងបងចោទៅប៉ាន់22បាទបងប្អូននៅខែកដាលកូនថៃទៅតិចតួចថៃទៅតិចតួចឡាយតាមធំមានកេះមានខ្លាំងហើយតែវាតិចតួចកាលា2កាលាកាលា3បងលិចនេះកាលា3វាថៃនៅតិចតួចអូនតែចូលខែ11ឯងពេញហ៎ពេញបងហ៎ពេញបងបានហ៎តែវាធំធំបាទបាយបាយ